គណៈកម្មាធិការចន្ទ្រៃប្រសិទ្ធិបានកំណត់យកថ្ងៃទី11ខែតុលាឆ្នាំ2022បន្តសម័យប្រជុំលើកទី9នីតិកាលទី4ពិនិត្យលើសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តជុលព្រមលើពិធីសារទី4ស្តីពីវិសាស្ត្រនកម្មកិច្ចព្រមព្រៀងវិនិយោគទូលំទូលាយអាស៊ានគណៈកម្មាធិការចន្ទ្រៃប្រសិទ្ធិនាព្រឹកថ្ងៃច័ន្ទទី10ខែតុលាឆ្នាំ2022បានបើកកិច្ចប្រជុំក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចវិបុលសេនាបក្តីសៃឈុំប្រធានប្រសិទ្ធិភាពនៃព្រះរាជាណាចក្រកម្ពុជាដើម្បីពិនិត្យសម្រេចលើរបៀបវារៈចំនួន2រួមមានទី1ពិនិត្យនិងសម្រេចលើសំណើរបស់គណៈកម្មការផែនការវិនិយោគកសិកម្មធនធានទឹកឧតុនិយមអភិវឌ្ឍជនបទនិងបរិស្ថានសូមដាក់សេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើពិធីសារទី4ស្តីពីវិសោធនកម្មកិច្ចព្រមព្រៀងវិនិយោគទូលំទូលាយអាស៊ានទៅក្នុងរបៀបវារៈសម័យប្រជុំលើកទី9ព្រឹទ្ធសភានីតិកាលទី4ទី2កំណត់របៀបវារៈនៃការបរិច្ឆេទបន្តសម័យប្រជុំលើកទី9ព្រឹទ្ធសភានីតិកាលទី4បន្ទាប់ពីបានពិនិត្យនិងពិភាក្សារួចមកគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាបានកំណត់យកថ្ងៃអង្គារទី11ខែតុលាឆ្នាំ2022វេលាម៉ោង 8:00 នាទីព្រឹកដើម្បីបន្តសម័យប្រជុំលើកទី9ព្រឹទ្ធសភានីតិកាលទី4ដើម្បីពិនិត្យហើយឲ្យយោបល់លើសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើពិធីសារទី4ស្តីពីវិសោធនកម្មកិច្ចព្រមព្រៀងវិនិយោគទូលំទូលាយអាស៊ាន